ប្រិមិតជាទីមេត្រីមើលសឹងមិនចង់ស្គាល់ទីបំផុនរូបភាព private dining ស្អាតស្អាតរបស់ម្ចាស់ហាង beauty store នឹងទឹកដីអង្គរចេញហើយមហាជនទូទៅក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ភ្នាក់ច្រើនពិតជាស្គាល់ម្ចាស់ហាង beauty store ចេះជាមិនខានដែលកំពុងជោគជ័យយ៉ាងខ្លាំងស្ទើមិនគូអីជឿនឹងមិននឹកស្មានដល់នៅមុខចំនួនរបស់ខ្លួនហើយតែងតែមានពេលវេលាដល់លំហែកាយជាញឹកញាប់ណាស់ តំរងមានថ្ងៃនេះរូបគាត់មានប្រវត្តិគំសត់ខ្លាំងណាស់ហើយក៏ធ្លាប់ទំលែងប្រាប់ថាកាលពីឆ្នាំ2010ខ្ញុំឈោនៅពីមុខបន្ទប់ជួលតម្លៃ30ដុល្លារ2021ខ្ញុំឈោនៅមុខផ្ទះវិឡាតម្លៃខ្ទង់លានដុល្លារតរយៈពេល10ឆ្នាំមកនេះអ្នកទាំងអស់គ្នាឈោលឺចំនួនណាហើយសូមប្រើពេលវិលីឲ្យមានតម្លៃនិងប្រើឲ្យអស់លទ្ធភាពឈប់ប្រើពាក្យចាំសិនតិចទៀតសិនរវល់សិនល่ะកាន់តែខ្ពស់កាន់តែអន់ អ្នកញញំណែមកចះហាងរូបនេះនឹងគូស្នេហ៍តែងតែបណ្ដើគ្នាទៅលំហើយកាយនឹងចូលរួមកម្មវិធីទូចធំមិនដាច់ដាច់ឡើយមើលទៅពោពេញទៅដោយសេចក្តីសុខខ្លាំងណាស់អ្វីដែលចាប់អារម្មណ៍ស្រាប់តែនេះថ្ងៃទី21ខែធ្នូឆ្នាំ2022ម្ចាស់ហាងរូបនេះនិងគូស្នេហ៍បានតបតែងខ្លួនក្នុងឈុតកូនកំលោះកូនក្រមុំរួចប្រកាសក្តែងក្តែងថា "Pre-wedding today" ចាត់ការហើយជូនពរអូនមេញមួយមករំភើបឈុតស្រឡាញ់ខ្លាំង มันอยู่ប្រហែលរូបស្អាតស្អាតរបស់ម្ចាស់ហាងរូបនេះនឹងអនាគតស្វាមីចេញហើយពិតជាស្រស់ស្អាតតែកតេងភ្នែកមែនតើពិសេសបាននាំគ្នាទៅថត private dining នេះនៅលើទឹកដីអង្គរថ្មីទៀតផងបន្ទော်ពីឃើញ photos <coughs> បែបនេះហើយមហាជនជាច្រើនក៏ comment អបអរសាទរហើយក៏រងចាំថ្ងៃពិសេសរបស់ពួកគាត់ថាពេលណាផងដែរចាស្រស់ស្អាតខ្លាំងមែនតើនេះគឺជារូបភាព private wedding មួយចំនួនរបស់ម្ចាស់ហាង beauty store និងអនាគតស្វាមីយាងឃើញថាគាត់ពេលដែលតែងខ្លួនបែបនេះគឺស្រស់ស្អាតខ្លាំងមែនទែនមើលមិនដឹងទេថាគាត់គឺជាភេទទី3ឡើយគឺស្រស់ស្អាតខ្លាំងមែនទែនគឺតម្រុងដៃតម្រុងមុខគឺស្រីសុទ្ធ100%តែម្ដងហើយយើងនឹងរងចាំមើលទាំងអស់គ្នាថាតើពិធីដ៏ពិសេសរបស់គាត់នឹងធ្វើឡើងនៅពេលណា ហើយមានវត្តមានបុគ្គលល្បីៗតាមខ្លះចូលរួមចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតតងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅពរមានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា